ទាក់ទងនឹងជំនឿការជឿត្រូវចែកដាច់ដោយឡែកពីគ្នា ជំនឿនៃការជឿនឹងផ្សេង ជំនឿនៃការទុកចិត្តគ្នានៅក្នុងគ្រួសារនឹងផ្សេង។ កុំយកគ្រួសារមកដេកឡំជាមួយជំនឿ កុំយកជំនឿមកដេកឡំជាមួយគ្រួសារ។ ក្នុងផ្លូវពុទ្ធសាសនា ព្រះអង្គសម្ដែងពោលថា ជំនឿនៃការជឿគឺយើងជឿប្រកបទៅដោយបញ្ញា។ ទាក់ទងទៅនឹងជំនឿសាសនា ញោមញាតិញោម បាទ នៅក្នុងប្រទេសកម្ពុជាស្រុកខ្មែររបស់យើងសព្វថ្ងៃនេះ សាសនាដែលយើងកាន់រាល់ថ្ងៃឃើញច្រើនជាងគេធំធំហ្នឹងគឺមានពីរ បាទ គឺព្រះពុទ្ធសាសនានឹងមួយ និងព្រហ្មញ្ញសាសនានឹងពីរ។ ព្រះពុទ្ធសាសនាព្រះអង្គឲ្យយើងជឿទៅលើកម្មនិងផល កម្មល្អផលល្អ កម្មអាក្រក់ផលអាក្រក់។ ចំណែកព្រហ្មញ្ញសាសនាគឺយើងជឿទៅលើការបួងសួងបន់ស្រន់សុំសេចក្តីសុខសេចក្តីចម្រើនពីអ្នកនេះអ្នកនោះ ឬក៏របស់នេះរបស់នោះដែលយើងជឿចឹងទៅ។ អញ្ចឹងនៅក្នុងផ្លូវពុទ្ធសាសនា ព្រះអង្គសម្ដែងពោលថា ជំនឿនៃការជឿគឺយើងជឿប្រកបទៅដោយបញ្ញា។ បាទ មុននឹងជឿអីមួយត្រូវប្រើបញ្ញារបស់យើងសិន បើពុំដូច្នោះទេយើងនឹងមានបញ្ហាទាក់ទងទៅនឹងជំនឿខ្វះបញ្ញារបស់យើង ដូចជាធ្វើឲ្យយើងមានបញ្ហាក្នុងគ្រួសារជាដើម។ ដូច្នេះទាក់ទងនឹងជំនឿការជឿត្រូវចែកដាច់ដោយឡែកពីគ្នា ជំនឿនៃការជឿនឹងផ្សេង ជំនឿនៃការទុកចិត្តគ្នានៅក្នុងគ្រួសារនឹងផ្សេង។ កុំយកគ្រួសារមកដេកឡំជាមួយជំនឿ កុំយកជំនឿមកដេកឡំជាមួយគ្រួសារ បើពុំដូច្នោះទេក្រុមគ្រួសារនោះនឹងបែកបាក់គ្នា ហើយគ្មានសុភមង្គលទេ។ បាទ នៅក្នុងធម៌ព្រះអង្គសម្ដែងពោលថា ចរិតនិស័យរបស់មនុស្សយើងម្នាក់ម្នាក់មានផ្សេងផ្សេងពីគ្នា។ បាទ អ្នកខ្លះចរិតអញ្ចេះ អ្នកខ្លះចរិតអញ្ចោះ ដូចជាមាន6នោះណា។ ចរិតក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងទោសៈចរិត មោហៈចរិត សទ្ធាចរិត ពុទ្ធិចរិតអីជាដើមចឹងទៅ។ រឿងជំនឿការជឿគ្មានបណ្ណាគេទៅអស់ទាញយើង ឬក៏ទៅលបួងលងលោមយើងទេ តែអ្វីដែលសំខាន់គឺយើងច្បាស់ដោយខ្លួនឯង។ ច្បាស់នៅក្នុងទីនេះ ក្នុងផ្លូវពធលោកឲ្យឈ្មោះថាច្បាស់ដោយបញ្ញា ដោយការត្រេះរិះដោយសមាទិដ្ឋិនៃការយល់ឃើញត្រូវ។ បើហើយមនុស្សយើងកាលណាបើយល់ឃើញត្រូវហើយ រមែងបានសុខហើយ ហើយបើយល់ឃើញមិនត្រូវហើយ អានឹងនាំទុកដាក់ខ្លួនដាក់គ្រួសារហើយ។ បើណានឹងចូលរួមចែកម្លែកធម្មទានប៉ុណ្ណឹង បើអនុមោទនា។